សួរបងប្អូនជនរួមជាទាំងអស់ជាទីមេត្រីយើងឃើញថាមហាបាតកម្មរបស់ប្រជាប្រដ្ឋជំនួយយុវជនហើយនិងសមាគមក៏ដូចជាប្រជាប្រដ្ឋខ្មែរកម្ពុជាក្រមនៅកំពុងរួននៅលើទឹកដីកម្ពុជានៅមុខស្ថានទូតយុទ្ធនិងស្ថានទូតអាមេរិកហើយនិងស្ថានទូតបណ្ដាប្រទេសហត្ថលេខាធិការព្រមព្រៀងទីក្រុងប៉ារីសក៏ដូចជាវិស័យស្ថានទូតបារាំងតាំងពីព្រឹករហូតមកដល់ម៉ោងនេះយើងឃើញថាកំពុងតែមានការកកស្ទះក៏ដូចជាការប្រមូលផ្ដុំនៅមុខស្ថានទូតយុទ្ធដែរដោយសារថាមន្ត្រីស្ថានទូតយុទ្ធលោកត្រឹងបានថោកមិនតន់មកចេញមុខមកទទួលញ៉ាក់ក៏ដូចជាមកសុំទោសប្រជាប្រដ្ឋខ្មែរសាជាសាធារណៈដូចនេះហើយបានជាដូចបងប្អូនបានឃើញហើយគឺពួកគាត់កំពុងតែប្រមូលផ្ដុំគ្នាជាច្រើននៅមុខនេះដែលគឺថាឆន្ទៈរបស់ពួកគាត់នៅតែរឹងមាំមុតដដែលមកគិតទៅតាំងពីព្រឹកព្រលឹមរហូតមកដល់ម៉ោងនេះគឺម៉ោង2កន្លះ7ហើយហើយអ្នកថ្លៃសន្តិរាគថានោះក៏នៅតែថ្លៃដដែលហើយនៅពេលនេះខ្ញុំបានប៉ែនពុទ្ធិធានមានកិត្តិយសណាបាននាំយកខែវិការមួយចំនួនតែជាប្រាក់ឧបត្ថម្ភរបស់លោកគូសិនប៊ូនីនិងក្រុមគ្រួសាររបស់គាត់គាត់ឧបត្ថម្ភខែវិការចំនួន350ដុល្លារគាត់កំពុងរស់នៅទីក្រុងកាលីហ្វ័រញ៉ារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកហើយខែវិការទាំងអស់នោះគឺគាត់បែងចែក100ដុល្លារជូនគណៈបាសង្គមជាតិហើយ100ដុល្លារជូនលោកខាច់ថាក្នុងនាមជាសមាគមផ្នែកកម្មជាក្រុមដើម្បីប្រើប្រាស់នៅក្នុងបាតកម្មនេះហើយនឹង40ដុល្លារប្រគេនដល់ប្រតិជនលួនសវ៉ាតហើយនឹង50ដុល្លារទៀតនឹងឧបត្ថម្ភដល់សកម្មជនប្រៃឈើនឹង40ដុល្លារទៀតក្រុមឧបត្ថម្ភក្រុមការងារអ្នករៀនកែវផ្សេងហើយរហូតមកដល់មកនេះថាលោកថាយថាក៏ដូចជាយុវជនជាច្រើនកំពុងតែអង្គុយរងចាំលោកត្រឹងបានថងចេញពីឋានទូនទូននៅពេលនេះមានសួរអាដាមអាដាមតាមស្ដាប់បានដឹងហើយថាពេលនេះគឺមានប្រាក់ឧបត្ថម្ភ100ដុល្លារពីបងប្អូនសប្បុរសជនគឺលោកគូសិនប៊ូនីនិងក្រុមគ្រួសារនៅរដ្ឋកាលីហ្វ័រញ៉ាគាត់ឃើញគាត់តាមដានព័ត៌មានយ៉ាងច្បាស់ថានៅថ្ងៃនេះគឺមានការបាតកម្មតាក់ទងទៅនឹងទឹកដីកម្ពុជាក្រោមហើយឥឡូវនេះយើងបាននាំយកថាវិការជូនអញ្ចឹងសូមកញ្ញាយុវជនថ្ងៃនេះបកលថាវិការ100ដុល្លារជូនលោកខៃថាបាទសូមជើញបាទនៅពេលគេថយបាទខ្ញុំសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូននៅខាងអេនីសមុទ្រដែលបានជួយគ្រប់គ្រងតទៅពេលមិនបានមកផ្ទាល់ជាបច្ច័យជាថាវិការជាទឹកចិត្តមួយដ៏សំខាន់ក្នុងការបង្ហាញពីរូបការរួមរួមសាមគ្គីគ្នាឈាមជ័រជាខ្មែរតែមួយដើម្បីកម្ពុជាបរទេសពីមើងងាយពេលនេះគឺយួនគេមើងងាយកាន់កាត់តែខ្លាំងមែនទែនគឺសម្បីតែមកគួយរាប់ម៉ោងគេមិនខ្ជិលនិយាយជាមួយយើងបណ្ដាទូទុំធំមហាអំណាចគេទទួលញាត់យើងទាំងអស់ដោយឡែកតែស្ថានទូតយួនគេមិនទៅចរចាជាមួយយើងអានេះវាមិនត្រឹមតែមើងងាយពជារាជខ្មែរទេទាំងស្ថាប័ននៅក្នុងនេះក៏វាមិនគោរពទៅអធិបតេយ្យភាពរបស់ខ្មែរផងដែរនេះជាការបង្ហាញច្បាស់ណាស់យ៉ាងហើយមានតែបរិបទខ្មែរយើងទេដែលមានការរួមរងសាមគ្គីគ្នាធ្វើបាតកម្មនៅទូទាំងពិភពលោកដើម្បីឲ្យយួនទទួលស្គាល់ការពិតនៃប្រវត្តិសាស្ត្ររបស់ខ្មែរយើងជាពិសេសគឺសាសំទុះឬទៅជាលិលាក់អក្សរក្នុងការទទួលស្គាល់ប្រវត្តិសាស្ត្ររបស់ខ្មែរកម្ពុជាក្រមជាទឹកដីរបស់ខ្មែរយ៉ាងហើយថាវិការរបស់លោកនឹងគឺថាមានប្រយោជន៍យ៉ាងសំខាន់សម្រាប់សកម្មភាពជាតិរបស់យើងយ៉ាងហើយខ្ញុំលើកទៅតាមម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅហើយនេះខ្ញុំមានកិច្ចកម្មការគុតគងដែលនៅទាំងអស់គ្នានេះគឺយើងថាវិការនេះគឺសម្រាប់ចាត់ចែងនៅទីនេះនឹងសូមអរគុណបាទអរគុណច្រើនលោកថាយថាហើយដោយបងប្អូនបានតាំងហើយថាព្រឹកមិញហ្នឹងគឺយើងមហាបាតកម្មក្រុមនេការងារនារីការផ្សេងមកមានញឹកច្រើនមែនទែនហើយឃើញបងប្អូនជាច្រើនបានទូរស័ព្ទមកខ្ញុំបានប៉ែនពុទ្ធទេហើយយើងអត់បានលើទូរស័ព្ទទេដោយសារថាយើងរវល់ពេកដូច្នេះហើយសូមអភ័យទោសហើយសូមបងប្អូនបន្តការគ្រប់គ្រងការតេតងហើយព័ត៌មានយ៉ាងណានោះយើងនឹងធ្វើសេចក្តីរាយការណ៍ជូនបងប្អូនជាបន្តបន្តតេតងនឹងបញ្ហាបាតកម្មនៅថ្ងៃនេះក៏ដូចជាថ្ងៃស្អែកក៏ដូចជាគម្រោងផែនការរបស់សមាគមកម្មជាក្រុមក៏ដូចជាយុវជនស្នេហាជាតិនិងយុវជនស្នេហាទឹកដីហើយសូមបញ្ជាក់ផងដែរថាព្រឹកមិញនេះគឺក្នុងក្រុមបេសកកម្ម10000បាតកោ10000អាវយឺតតាមពន្ធទៅយើងមិនបានបោះពុំអាវយឺតចំនួន10000ទេដោយសារថាប្រាក់ឧបត្ថម្ភរបស់បងប្អូនមានកម្រិតហើយពេលវេលាក៏ចិត្តដូច្នេះហើយយើងបោះពុំបានចំនួនអាវ3000ហើយដូចបងប្អូនបានឃើញគឺនៅបាតកោជាច្រើនណាស់ព្រឹកនេះគឺរាប់ម៉ឺនសាប់រាប់ម៉ឺនអ្នកយើងមិនដឹងស្មានដល់ថាមានមហាបាតកោដល់ច្រើនលើសលុបមកចូលរួមយ៉ាងដូច្នេះទេដូច្នេះហើយបើសិនមកមានមហាបាតកម្មយើងក្រោយលើក្រោយយើងនឹងមានយុទ្ធនាការបោះអាវជាទ្រង់ទេធំជាងនេះឲ្យច្រើនជាងនេះដូច្នេះហើយសូមបងប្អូនកុំភ្លេចចូលរួមជាមួយនឹងសកម្មភាពការពារទឹកដីខ្មែរកម្ពុជាក្រោយរបស់យើងនៅពេលនេះខ្ញុំបានបែនពុទ្ធជាសូមអរគុណសូមជម្រាបលាបងប្អូនត្រឹមតែប៉ុណ្ណេះសិនបាទទឹកដីកម្ពុជាក្រោមគឺទឹកដីយើងតាមប្រព័ន្ធតាមទឹកដីក្រោមភ្នំពេញនេះគឺយើងចង់និយាយទៀតឲ្យចិត្តទុកទុកចឹងមកសន្លប់យើងថាទៅចឹងហើយយើងមិនថាទេកម្មកកម្មការនីរបស់ណាចូលរួមក៏ជាម្ចាស់ការទទួលខុសត្រូវហើយមិនបាត់អាយភេទអ្នកណាទួលទេយើងចង់និយាយប្រាប់ផលបុត្រជីវិតខ្មែរនៅស្នេហាជាតិចឹងមួយមួយមកសន្លប់ឯងទៅឯងពិបាកមែនទេណាពិបាកមែនប៉ុន្តែអត់អីទេទោះជាយ៉ាងណាទុកឱកាសប្រគេនព្រះអង្គហើយហើយលោកនេះបន្តទៀតគឺយើងវិរៈសមណជីវស្មារតីស្រីគឺយើងវិរៈបារៈ
យុវជនយុវកម្ពុជាស្នេហ៍ជាតិប្រាសំរិទ្ធនាលំតောင်းហើយប្រាប់បរិញ្ញាមកប្រជាថៃដើម្បីមានធុរកាសហើយបន្តបន្តទៅទៀតប្រសងយើងនឹងមានធុរកាសបាន10 20 30អង្គលើបញ្ហានេះសូមរិទ្ធនាលំត្រាជាយោប្រជាប្រដ្ឋខ្មែរដ៏អង្អាចក្លាហានជាយោកម្លាំងមហាសមតិជាខ្មែរជាយោទឹកដីខ្មែរកម្ពុជាក្រមគឺជារបស់ខ្មែរជាយោអាត្មាភាពក្នុងនាមជាព្រះសមណានិសិទ្ធខ្មែរកម្ពុជាក្រមដែលបានសម្រេចសិក្សាផ្នែកបរិញ្ញាបត្រវិទ្យាសាស្ត្រនយោបាយមកពីស្រុកថៃថ្មីថ្មីនេះបងសូមចូលរួមក្នុងការសម្ដែងមតិដើម្បីបង្ហាញអោយតាមទូជួនក៏ដូចជាអ្នកតំណាងការទូតនិងប្រតិយុទ្ធឃើញថាសក្តីខ្មែរកម្ពុជាក្រមពិតជារបស់ខ្មែរមិនមែនដូចជាសម្ដីបំភ្លៃប្រវត្តិសាស្ត្រមិនមែនដូចជាសម្ដីដែលប្រមាថមើលងាយចំពោះប្រជាប្រដ្ឋខ្មែរទូទាំងពិភពលោកទូទាំងប្រទេសដែលលោកត្រង់ក្នុងបាននិយាយថាទឹកដីកម្ពុជាក្រមគឺជារបស់យួនហើយបារាំងមិនបានទឹកដីខ្មែរកម្ពុជាក្រមឲ្យទៅយួនម្ដងណាឡើយនោះគឺជាសម្ដីបំភ្លៃប្រវត្តិសាស្ត្រខ្មែរពិតប្រាកដនោះគឺជាសម្ដីដែលប្រមាថមើលងាយចំពោះប្រជាពលរដ្ឋខ្មែរយុវជនខ្មែរគ្រប់ជំនាន់ពិភពលោកហើយដូច្នេះក្នុងនាមជាប្រសងខ្មែរមួយរូបក្នុងនាមជាតលបខ្មែរមួយរូបសូមបញ្ចេញមតិថាក្នុងថ្ងៃនេះយើងទាំងអស់គ្នាក្នុងនាមជាប្រជាពលរដ្ឋបានទាំងស្ថាបការគ្នាជាប្រសងនឹងប្រហែលទាំងអស់គ្នាទូទាំងប្រទេសទូទាំងទីក្រុងភ្នំពេញបានរួមគ្នាបញ្ចេញមតិជាសាធារណៈឲ្យយើងបានដឹងថាទង្វើនឹងមហិច្ឆតារបស់យើងនេះគឺជាការលំលត់បំពេញនៅទឹកប្រាំព្រៀងសន្តិភាពទីក្រុងប៉ារីស23តុលាពិតប្រកបដែលកិច្ចព្រមព្រៀងនោះបានបញ្ជាក់ថារាល់អំណាចអធិបតេយ្យភាពរាល់ប្រទេសដែលជាឯករាជ្យបូរណភាពដីទឹកប្រកបមិនមានអំណាចរដ្ឋាភិបាលណាមួយដែលធ្វើការវិទីគ្រប់គ្រងឬក៏ធ្វើការរំលោភបំពានរវាងរដ្ឋនិងរដ្ឋដូចរវាងគ្នានឹងគ្នាតែឥឡូវនេះរដ្ឋធម្មនុញ្ញបានសម្ដែងបានបញ្ចេញចំពោះឲ្យឃើញទឹកប្រកបឲ្យ